OK បាទសរសៃនិងជម្រាបសួរបាទទៅដល់ម៉ែបងប្អូនអរគ្នាដែលពេញនិយមនឹងចូលចិត្តបាទតាមដាននៅតម្រុយឆាកខ្មែរបាទហ្នឹងឯងបាទសម្រាប់នេះផងដែរខ្ញុំមកចែកជូនតម្រុយឆាកខ្មែរមួយសម្រាប់ថ្ងៃថ្មីគឺថ្ងៃទី2ខែ7បាទសិន8ម៉ោង10:35នាទីនឹង1មកចែកជូនទៅដល់បងប្អូនទស្សនាបាទលេងភាសាដោយព្រីដោយបងប្អូនអរគ្នាអាចយកលេខតម្រុយរបស់ខ្ញុំដែលខ្ញុំចែកក្នុងតោនោះយកទៅសងសំណាងលេងភាសាបានដោយមិនមានអស់ថ្លៃស្វ័យទេគ្រាន់តែបងប្អូនអរគ្នាជួយមើលនៅវីដេអូរបស់ខ្ញុំរហូតដល់ចប់កុំចុចអសានកុំចុចអស់រំលងហើយសម្រាប់បងប្អូនអរគ្នាដែលមកថ្មីបងប្អូនគាត់តែជួយឲ្យមីដៃនឹងលើខ្ញុំមួយចុច Subscribe បាទចុចជើង Channel របស់ខ្ញុំណាមួយទៅដើម្បីងាយស្រួលដល់ការខ្ញុំផុសវីដេអូទៅវីដេអូរបស់ខ្ញុំនឹងលោតចូលបាទទូរស័ព្ទបងប្អូនអរគ្នាមុនមុនគេបាទមុនគេតែម្ដង OK ចឹងមុននឹងយើងចូលលេខតម្រុយយើងស្រាប់ថ្ងៃថ្មីគឺខ្ញុំសូមធ្វើការទៀងទាត់ដល់តម្រុយបាទខ្ញុំឲ្យបងប្អូនអរគ្នាបាទសាមញ្ញសិនបាទហ្នឹងហើយអញ្ចឹងតម្រុយយើងសាមញ្ញបាទហ្នឹងហើយស្រាប់បាទទងអស់បងប្អូនបាទស្នំទងអស់គឺខ្ញុំឲ្យអស់ទង20និងទង7បាទស្រាប់ពីរលេខបាទគឺមាន16 26 74និង84ហើយចំពោះ3លេខបាទគឺមាន3 27 009ហើយនិង451 OK អញ្ចឹងលទ្ធផលយើងម៉ោង10បាទដូចជាបាទអត់បានចូលទេខ្ញុំឲ្យ74 84មក64ហើយសម្រាប់លេខអស់គឺយើងអត់ដែរបងប្អូនបាទហ្នឹងឯងសាខ្ញុំអម20អត់ចិត្តទេបាទហើយសម្រាប់3លេខបាទ3លេខដូចជាគុណបាន2គ្រាប់មុនខ្ញុំឲ្យ327វាចេញ337បើសិនបងប្អូនចេះអស់ឡើងបន្តិចបាទគឺយើងហែងមកសិនបងប្អូនចេះអស់ឡើងទេបាទហ្នឹងឯងគុណចូលបាន2គ្រាប់ឡើងមែនតើបងបាទហ្នឹងឯង OK ឥឡូវយើងទៅផ្ទៀងលទ្ធផលយើងម៉ោង1បាទស្រាប់ម៉ោង1បាទគឺយើងបាទអស់20បានមកប៉ុស្ដែរហើយយើងត្រូវលេខរងត្រឡប់ខ្ញុំមក16បងបាទវាចេញ61មុនបាទហ្នឹងឯងអញ្ចឹងយើងបានរងត្រឡប់បានមួយក្រុមបងស្រាប់តម្រុយរបស់យើងបាទគឺហេតុដែរមុនបាទហ្នឹងឯងដើមខែស្រាប់បងតែត្រង់គឺអត់ចូលទេបងហើយចំពោះ3លេខបាទ3លេខដូចជាបាទបានចូលទេខ្ញុំឲ្យ451វាចេញ521វាចេញ051ទៀតអញ្ចឹងស្រាប់បងនៅនេះដែលគុណបាទគឺចូល2គ្រាប់2ប៉ុស្ឡមែនតើបាទខ្ញុំឲ្យ327វាចេញ527ទេចូលបាន3ប៉ុស្បងចូលបានល្អមែនតើហ្នឹងហើយចូលច្រើនតែបងបាទហ្នឹងហើយ OK អញ្ចឹងការទៀងទាត់នៅតម្រុយយើងមកសាមញ្ញមានតែប៉ុណ្្នឹងទេហើយមុននឹងយើងចូលលេខតម្រុយយើងស្រាប់ថ្ងៃថ្មីបាទស្រាប់បងប្អូនអរគ្នាបាទមួយចាំមួយថ្មីបងប្អូនដែលចង់បាននៅលេខគ្រាប់តិចបាទចាំប៉ុស្ខ្ញុំម៉ងចាំលេខ VP ល្អៗបាទចាំប៉ុស្ខ្ញុំម៉ងអីបាទចាំលេខឆ្នោតយួនឬក៏លេខឆ្នោតខ្មែរបងប្អូនអរគ្នាអាចធ្វើការ chat មក Facebook បាទរបស់ខ្ញុំបានឬក៏បងប្អូនអរគ្នាធ្វើការទេតាមលេខសាប់ខ្ញុំ2សែនក៏បានដែរបងប្អូនមាន Telegram បងប្អូន add មកលេខខ្ញុំមួយណាក៏បានដែរបាទជាលេខ Telegram តរបស់ខ្ញុំទាំងពីរបាទហ្នឹងហើយស្រាប់តម្លៃសមាលេខ VIP គឺសមរម្យមែនតើហើយខ្ញុំឲ្យលេខបងប្អូនយកទៅមុនបាទត្រូវចំលេខដែលខ្ញុំឲ្យបាទខ្ញុំយកបាទសេវាតាមក្រោយចំពោះលេខ VIP ខ្ញុំមានរាល់ថ្ងៃបងខ្ញុំមានគ្រប់ម៉ោងប៉ុស្តិ៍អញ្ចឹងមិនថាឆ្នោតខ្មែរឬក៏ឆ្នោតយួនម៉ោងណាខ្ញុំមានបាទសំខាន់លើបងប្អូនគ្នាចង់បានបងប្អូនហ្នឹងហើយចង់បានម៉ោងណាគឺខ្ញុំឲ្យម៉ោងហ្នឹងត្រូវចំលេខចាំម៉ោងដែលខ្ញុំឲ្យបាទខ្ញុំយកសេវាតាមក្រោយចាំបើសិនបងចង់បានលេខ VIP ល្អៗ chat ខ្ញុំនៅតែខ្ញុំបានបាទបើឲ្យខ្ញុំ chat ទៅរងបងមុនខ្ញុំអត់បាន chat ទៅទេបាទបញ្ជាក់ជូនបងប្អូនអរគ្នាតោះបងប្អូន chat មកដល់ខ្ញុំខ្ញុំមានលេខខ្ញុំតម្លាក់ជូនអញ្ចឹងពីរួមលេខខ្ញុំមានរាល់ថ្ងៃបងគ្រប់ឆ្នោតឆ្នោតអីក៏ខ្ញុំមានដែរបាទសំខាន់លើបងប្អូនអរគ្នាចង់បានទេបាទហ្នឹងហើយលេខខ្ញុំមានរាល់ថ្ងៃអញ្ចឹងម៉ោងណាក៏ខ្ញុំមាន OK អញ្ចឹងមុននឹងយើងចូលលេខតម្រុយយើងស្រាប់ថ្ងៃថ្មីគឺខ្ញុំសូមធ្វើការលុបតម្រុយយើងចេញសិនហើយសម្រាប់បងប្អូនអរគ្នាដែលមកថ្មីថ្មីមុនដែលមិនទាន់ចុច Subscribe Channel របស់ខ្ញុំជួយចុច Subscribe ចុចជឿម្នាក់មួយទៅបងប្អូនដើម្បីងាយស្រួលបាទរកការខ្ញុំផុសវីដេអូទៅបងប្អូននឹងបានបាទទស្សនាមុនមុនគេតែម្ដង OK ឥឡូវយើងសូមធ្វើការលុបតម្រុយយើងចេញសិនបាទតម្រុយសូមធ្វើការដូរថ្ងៃបាទអញ្ចឹងថ្ងៃយើងចូលថ្ងៃថ្មីគឺថ្ងៃទី2បាទស្រាប់ម៉ោង10:35នាទីនិងតម្រុយ1អញ្ចឹងតម្រុយរបស់យើងចំពោះទងអស់បាទខ្ញុំឲ្យបងប្អូនអរគ្នាអស់តុងបាទគឺមានទង30ទង30និងទង6បាទក៏មាន4ប៉ុស្តិ៍ BSD មាន2ម៉ោងម៉ោង10:35នាទីនិងម៉ោង1អញ្ចឹងបងប្អូនគ្នាស្រឡាញ់វិចិត្រនឹងទងអស់ហើយអូបានក៏មានទង30និងទង6បាទឥឡូវយើងចូលលេខតូចបាទអញ្ចឹងស្រាប់តម្រុយ2លេខបាទនៅផងដែរគឺខ្ញុំចែកជូនបងប្អូនអរគ្នាបាទក៏មានបាទហ្នឹងហើយ35 45បាទ35 45 66 66និង76បាទអញ្ចឹងសម្រាប់តម្រុយពីរលេខបាទនៅក្នុងដៃគឺខ្ញុំចែកជូនមកបងប្អូនគ្នាខ្ញុំឲ្យគឺមាន35បាទ45បាទ66និង76បាទខ្ញុំចែកជូនក៏មាន4ប៉ុស្តិ៍ BSD មាន2ម៉ោងម៉ោង10:35នាទីនិងម៉ោង1បាទបងប្អូនគ្នាស្រឡាញ់ពេញចិត្តបងដែលយកទៅសងសំណាងលេខសាបានចំពោះលេខតម្រុយគឺខ្ញុំចែកជូនបងប្អូនគ្នាដោយព្រីទេអញ្ចឹងខ្ញុំអត់បានបញ្ជាក់ប៉ុស្តិ៍ឬក៏ បាទភ្ជាប់មកជូនបងប្អូនគ្នាទេមុនអាចលេងលោកខ្លួនឯងមុនស្រឡាញ់ពេញចិត្តមកណាបាទស្រឡាញ់ទុងណាឬក៏តនេមកណាបងប្អូនអាចលេងលោកតាមហ្នឹងទៅមុនតែយើងទៅលេងត្រង់តាមលេខខ្ញុំឲ្យក៏បានឬក៏បងប្អូនអាចរងទៅក្នុងក្រោមបាទគុណគូត្រឡប់អីតាមទៅស្រេចចិត្តបងប្អូនគ្នាស្រឡាញ់ហើយបើចង់លេខក្របតិចបាទចំពោះចំមកបងអ្នកឆានខ្ញុំតែខ្ញុំបាន Facebook លេខ30ដល់មកដល់វិញខ្ញុំបានហ្នឹងឯងតម្លៃសេវាលេខ VIP គឺសំរុំហើយខ្ញុំឲ្យលេខបងប្អូនយកទៅមុនត្រូវចំលេខខ្ញុំឲ្យបាទខ្ញុំយកបាទសេវាតាមក្រោយ។ OK ឥឡូវយើងចូលតម្រុយយើងបន្តបាទអញ្ចឹងតម្រុយរបស់យើងស្រាប់3លេខបាទមាន5 6 7 081 081ហើយនឹងបាទ559បាទអញ្ចឹង3លេខមាន567បាទ081និង559បាទខ្ញុំចែកជូនក៏មាន4ប៉ុស្តិ៍ BSD មាន2ម៉ោងម៉ោង10:35នាទីម៉ោង1បាទបងប្អូនគ្នាស្រឡាញ់ពេញចិត្តបងប្អូនយកសងស្នាងលេងសាងបាន។ OK ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងបាទអរគុណបងប្អូនគ្នាសម្រាប់ការស្នាមទៅខ្ញុំរត់ចាប់ជួបបងប្អូនគ្នាសំណាងល្អបាទនិយាយដល់គ្នាបាទខែថ្មីថ្ងៃថ្មីបង។